សេវាកម្មអ៊ុតកញ្ចក់ឡានបែកប្រេះស្រាមនិងបិទ UV ការពារកម្ដៅថ្ងៃអត្ថប្រយោជន៍គឺ 1. ទប់មិនឲ្យកន្លែងបែករាលដាលទៅមុខទៀតបាន 90% 2. លុបស្នាមបែកនៅសល់តូចជាងមុនចន្លោះពី 50% ដល់ 90%បើអតិថិជនមានបញ្ហាកញ្ចក់រថយន្តបែកប្រេះស្រាមសូមទំនាក់ទំនងតាមលេខទូរស័ព្ទ 017 57 58 71 098 74 30 71 មានសេវាអ៊ុតដល់ទីកន្លែងមានសេវាអ៊ុត UV ការពារកម្ដៅថ្ងៃក្នុងរថយន្តនិងកញ្ចក់ផ្ទះឬអគារហាងយើងខ្ញុំក៏មានសេវាកម្មដូរកញ្ចក់ឡានថ្មីជូនអតិថិជនផងដែរចំពោះកញ្ចក់ដែលបែកធំមិនអាចជួសជុលបាននិងមានសេវាបិទ UV ការពារកម្ដៅថ្ងៃក្នុងរថយន្តផ្ទះអគារផ្សេងៗដល់ទីកន្លែងផងដែរហាងយើងខ្ញុំក៏មានសេវាកម្មដូរកញ្ចក់ឡានថ្មីជូនអតិថិជនផងដែរចំពោះកញ្ចក់ដែលបែកធំមិនអាចជួសជុលបាននិងមានសេវាបិទ UV ការពារកម្ដៅថ្ងៃក្នុងរថយន្តផ្ទះអគារផ្សេងៗដល់ទីកន្លែងផងដែរ